ប្រធានបទទី1រញ្ជួយហេនដីនៅរតនគិរីនេះបើយោងតាមសំណេររបស់ផនផណានិងឆាំឆានីដែលខ្ញុំចោទជីសញ្ញាសួរម៉ៅជុកបើមានមីសលីសាវាជាការទួញយំនិងជាកំហឹងទឹកដីខ្មែរអ៊ំអូនប្រធានបទទី2ម៉ាន់គីគីមានអ្នកបន្លំស្នេហាជាតិនេះជាទ្រឹស្ដីលោកកិនភាដែលបកស្រង់ដោយរស្មីកម្ពុជាប្រិយជំនិតឬខ្ញុំចាំបាននិយាយកោះសន្តិភាពប្រិយជំនិត Share វេរ៉ូនីកទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការចិត្តជលសាផ្លាស់ប្ដូរផ្នត់គំនិតថ្ងៃនេះមានគ្រឿងខ្លែង2មុននឹងចូលទៅដល់ប្រធានបទសំខាន់ស៊ីមឡាក់គ្រឿងខ្លែងទី1អេងឆៃអៀងសួរខ្ញុំបានអានអត្ថបទមុននេះបន្តិចកូគីភូមិធំដែលបើកាលណាខ្ញុំនិយាយយោងគឺខ្ញុំចង់ឲ្យមនុស្សទៅអានលោកអិតពីព្រោះខ្ញុំបើកាលណាយោងគឺមានន័យថាយកតែខ្លឹមសារក្នុងចំណោមចំណុចដែលពាក់ព័ន្ធជាមួយនឹងត្រីកោននេះខ្ញុំទុកម្លែកប៉ុន្តែបើខ្ញុំបដោតមុខទៅលើចំណុចមួយដែលអត្ថបទលោកអេងឆៃអៀងសរសេរចោទជាសំណួររឿងដីសម្បត្តិ99ឆ្នាំឲ្យទៅយួននៅខេត្តជាប់ព្រំដែនហើយអត្តបទនោះគាត់បានដាក់ជាសំណួរផលប្រយោជន៍ជាតិដីរាប់ម៉ឺនរាប់សែនហិកតាឌីវីតគិនដែលដាក់សម្បត្តិ99ឆ្នាំឲ្យទៅប្រទេសដែលនៅជាប់ព្រំដែនពេញពេញតើបានចំណូលប្រមាណដល់ជាតិបានប្រយោជន៍អ្វីដល់ជាតិវិបុលមកសំណួរនេះល្អបងប្អូនខ្ញុំដែលឃើញចំណុចហ្នឹងខ្ញុំយកមកធ្វើជាគ្រឿងខ្លែងតែម្ដងដើម្បីដាក់ទឿនបងប្អូនយើងឲ្យចោតសួរដែរម៉ារីបានហើយអេងឆៀងក៏ថាអត់មានណាអាចឆ្លើយបានទេមើលទៅមានតែហ៊ុនសែននិងហ៊ុនម៉ាណែតទេដែលអាចឆ្លើយបានឥឡូវខ្ញុំសួរទៅបងប្អូននាំគ្នាយកអានឹងទៅសួរតតគ្នាសៀងគឹមជាណែតើកម្ពុជាសូមសម្ដេចឆ្លើយមកព្រោះដីនឹងជាដីរបស់ខ្មែរណែដីខ្មែរមិនថាខ្មែរអីក៏ដោយនៅទីណាក៏ដោយសម្ដេចឆ្លើយមកសំណួរអេងឆៃអៀងសម្បទានសេដ្ឋកិច្ច99ឆ្នាំតើសម្ដេចបានចំណូលប្រមាណក្នុងមួយខែសូបុណសោហៈហេ2សម្បទានដី99ឆ្នាំនឹងខ្ញុំថាបើអត់មានចំណូលហេតុអីបានជាយើងមិនគ្រប់គ្រងដោយខ្លួនឯងហេតុអីហេតុអីបានជាដីខ្មែរខ្មែរអត់សមត្ថភាពកាន់ឲ្យសូនតារាកាន់មកខ្ញុំខ្មែរណាបើខ្ញុំមិនកាន់មិនបានខ្ញុំឲ្យគេយកខ្ញុំទៅជួកណានៅកណ្ដាលក្រុងភ្នំពេញមកដីខ្មែរអ្ហ្មិចក៏ហ៊ុនសែនកាន់មិនបានបើវាចំណេញធ្វើចុះឯនេះអត្តបទអេងចៀងខ្ញុំអានទៅព្រឺទៅភ្ញាក់បាទខ្ញុំភ្ញាក់ព្រឹតតែម្ដងអ្វីដែលយើងបដោតការយកចិត្តទុកដាក់សំខាន់ណាស់ទីចំណេញអីដល់ផលប្រយោជន៍ជាតិបើអត់ចំណេញផងតើធ្វើទៅអីបើអត់ចំណេញតើអ្នកណាចំណេញ99ឆ្នាំណាបើសម្បត្តិនឹងឲ្យទៅថៃបើសម្បត្តិនឹងឲ្យទៅឡាវបើសម្បត្តិនឹងឲ្យទៅចិនបើសម្បត្តិនឹងឲ្យទៅយួនណាឈៀងសុខខាន់វាមិនយួនចំណេញចុះខ្មែរមកហើយបងប្អូនណាបើសិនជាអាការសម្បត្តិដីសេដ្ឋកិច្ច99ឆ្នាំរបស់បរទេសហ្នឹងណាវានាំឲ្យសេដ្ឋកិច្ចហ្នឹងខ្លាយទៅជាដល់មានទៅជាសេដ្ឋកិច្ចរុងរឿងមហាអំណាចមិនសិង្ហបុរីនោះវាសម្បត្តិសេដ្ឋកិច្ចឲ្យម៉ាឡេស៊ីអស់ហើយយួននោះវាសម្បត្តិព្រំដែនហ្នឹងឲ្យចិនហើយវាមិនធ្វើរបងទេ
ไทยนั่งบทสนอาการสั่งประเทศเศรษฐกิจนั่งวิ่งน้อมเอาประเทศไทยนั่งโดยที่ประเทศมหาอำนาจเศรษฐกิจในปัจจุบันนั่งไทยสั่งประเทศไทยบริรัมสระแก้วจวบโรงแรมเอาขมาอะไรเนี่ยบาสันจีประเทศดีประเทศจันทร์ก็เธอระบองเนี่ยยงเพลินใจนะประเทศดีประเทศจันทร์ก็เธอระบองเนี่ยนะวันประสาทจังขยมโยนนั่นขยมชงเอาได้ขยมชงเอาเองใจเอียนได้เครื่องคลายทีมวันนี้จีสมนูมุ้ยได้มีเจออัมพีพอลประโยชน์จีจันโซยาเฮ้ยบันไดเตียนนี่คือยืนนั่งมีเจออัมพีเนี่ยสนายหาจีบันหลังในขนมประเทศตะวันตกปีมาแต่ขังตุกสันมาแต่นั่งไปเตียนเนี่ยพลาตราตุกมุ้ยทันมันตกสีเนี่ยบางคนสมนู้จังไก่บางคนจะเจ้าสูงบ้าอาการซ้ำแบบเตียนเศรษฐกิจในเลือดไปพบโลกเวียจอมนั่งตลอดที่มันแหละแม่นยวนเวียมาซ้ำแบบเตียนใดขมายที่เวียซ้ำแบบเตียนใดเวียอ้อยขมายบาร้อยบ้องป่วนคลอดสารนะคลอดสารนะมันเนี้ยยืมขมายสแตย์ปูเนี่ยสองมังโก้เนี่ยกาปีตะใดสกีเหม็นบัดบังตึกได้ด้วยนกโกจมปลายนะตุกตึกได้ยิงต้นปัญไตตัวอ้อคุณเวรจุนขมาได้บ่งโฮชิมกาปีตึกได้นะมันบาดีจังสมนูดิขยงโจรมชอบสู้จมวยเองไฉเอียนปะปันนั้นกูกูเอาจัดอารัมปริจมัดเชียร์เวโรนิติการปริจมัดติดติดสกุลอมอิสานตู้ระตุสโซนดาราเจียมักสระเข้าจนปัญกาหลักดูนักกำหนดจำนายไอ้หนอจีดมาค่ายบ้านจันโนลประมาณปีอ่ะสามปีหนึ่งบ้านอากาสามปีหนึ่งวีทูออยปฏิริจมราลงเรื่องยวนเดียสามปีได้ไอ้จันบาร้อยปลุกจันมหามนายเศรษฐกิจประตัวเปียมาเลยแม้นปรุงไหนไปเธอละบองตีแก้วกะกระดาเอาอิสรันปฏิจีดขลับโพงคลอบสารนะบ่มโอนนี่เอาแต่ยีขยมอะบางคนนะยีเรื่องตกได้มาดองมาดองเดี๋ยนะชื่อมันชื่อนั้นเนี่ยซีมันนั้นเนี่ยสลอนแต่ถ้าเราสำรับโซนแต่ละยีเรื่องตกได้มาดองมาดองชอบจูนกาลขยมเด็กอับลุกตุนพลื้อบางคนนะสุพรรณบารมีเรื่องไอ้ซีมันดังบางคนขยมเอาแต่ยีเรื่องตกได้นั่นกูท้าจันดาคมมีนเปคลางน้องท้าที่มันดังถึงไม่จบเดี๋ยวเอาดังถึงไม่จบด้วยสังเวียนคลายเปี้ยไปปลุยบารมีคลายตกได้ปฏิกรรมไปจีเทิงเราวิ่งเราวิ่งเล่นเสาจมูกยืนแบบบ้านบอกผมนะอันนั้นกูจะรู้มวยติดเตี้ยตึกขยมประเทศตะบัดที่มวยขยมยืนเรื่องประวัติศาสตร์มันตึกมันเนี่ยในใจเรื่องไอ้กบาลได้บอกผมพอถ้าเรื่องตึกใดนี่ขยมเรียนหลบเองนั่งอย่างไรให้ไอ้บอกคนมือนกโกจมปลาบอกคนมือกัมพูชีเก่ายืนแบบวิ่งโยบานมาจมอามเฮ้ยตัวแต่แผ่นได้เลยเลือกเลยแต่ขมายเลือกเลยแต่ยืนนั่งและคลุนทะเลคลุนเตาจิกเวทนี้บังกรอบบังกรอบล้นยี่บังปลุนยี่ให้ทำไมยังมีอำนาจสมาร์นึงในอันเรื่อยอันนึงมันอาจจะโยมไปจมอามันเวงบัดบัดเฮยบัดบัดเฮยมันอาจบัดบัดที่เดี๋ยวฉันได้บอกโอ้นะเสียงสกุลได้ของปุ้งแต่มีชีวิตปัจจุบันดำก้อนตึกได้ทงชี้อายุชีวิตปริจมันเชียร์เวโรนิติกันปริจมันได้ติดตู้ดึกตุ้ดโซนดาราบนทอร์เชนสระเข้าจนพนักกาพลัดโดพนักกุมนึกคอนพันมาสลมันขยมในใจเรื่องสันติพิบดอยทิพตินึงปฏิกาขนมประวัติศาสตร์มหาออกจาเหมือนได้มีนหรือภายในปีมุยอาณาคตดำเนินกับเธอตามปฏิกาบัลโอลังเป็นเนื้อตีสาเทระนักแก่งโซริยากันดาลตีกรงปารียกดองสตังไซน์ปารีชัยสกเทรองกู้จีกันได้หายบุญมูตุกกรกกกรีนาขยมพระดาวสำคัญแต่เหลือบ่งกู้ขมิ้นพลาออกุนสันเดียบตีปิปรุปิอุดมีในตาออกออกุนสันเดียบีอุดสันเดียบีมีในตาออกสันเดียบีตีปีรังโยกปฏิกาอันตรายจิตสอบสายปิศาจกระดานุปุลปฏิจิตฟื้นเอาปิภพโลกรุมจูบรุมจูลรักแต่จอมมอบติกรงปารีดาวซาแต่บานเคยอย่างปฏิกาเนี่ยกัมพูชีโยกปฏิกาอาเซียนเกมอันตรายจิตเป่าเกผักซีดังใบสอบสายกระบาลปุ๊บหนึ่งมุกระบบขนสายมันแบนดังใบสายจิตกัมพูชีดีเนี่ยคือพลัดสันติเหตุ
គេដឹងហើយបើប្រទេសគេមានសង្គ្រាមគេគ្មានលុយឯណាទៅណែចូលរួមទៅដើរលេងទេមែនទេអានឹងចំណុចទី2ចំណុចទី3ខ្ញុំនិយាយអំពីចំនួនកីឡាករបងប្អូនប្រទេសកម្ពុជាគឺជាម្ចាស់ផ្ទះអាស៊ានដែលទទួលបានមេដាយមាសខ្ញុំសូមរកសូមសរសើរចំពោះពលិកអតពលិកខ្មែរក៏គ្រប់គ្រប់គ្រីនមិនអាចទាល់តែសោះទៅជុំដែលប្រទេសទទួលបានមេដាយមាសនិងជាម្ចាស់ផ្ទះអាស៊ានមួយនៅលើពិភពលោករមេតាពុំបែរជាបញ្ជូនកីឡាករមកតែ3នាក់ខ្ញុំសូមនៅសារជាថ្មីម្ដងទៀតជូនពរកីឡាករខ្មែរ3នាក់ឲ្យបានជោគជ័យនៅនេះសូមទេវតាព្រះអិនព្រះព្រំនៅនេះឬជួយឲ្យកីឡាករកម្ពុជាយើងទទួលបានមេដាយមាសយូរថ្ងៃគ្រប់គ្រប់គ្នា3រូបនឹងប៉ុន្តែខ្ញុំនេះខ្ញុំតេនីលរបបមួយដែលជាម្ចាស់ផ្ទះសុផានរិទ្ធអង្គមារីបានបបិនណានៃបញ្ជូនកីឡាករមក3នាក់អានេះមានមូលហេតុអីទេការបញ្ជូនកីឡាករទៅលើឆាកអន្តរជាតិវាឆ្លុះបញ្ចាំងអំពីចំណុច3សេដ្ឋកិច្ចសមត្ថភាពនិងសន្តិភាពប្រទេសនឹងសេដ្ឋកិច្ចអត់នេះប្រទេសនឹងអត់សមត្ថភាពហើយប្រទេសនឹងអត់សន្តិភាពបងប្អូនខ្ញុំសួរបងប្អូនមួយនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីសម័យសង្គមរាស្ត្រនិយមសោសម័យសង្គមរាស្ត្រនិយមរហូតមកដល់បច្ចុប្បន្នមែនទេមានសម័យកាល2ដែលមិនដែលបញ្ជូនកីឡាករកម្ពុជាទៅអូឡាំពិកនិងទៅអាស៊ានតើសម័យណាទស្សវត្សចន្លោះពីឆ្នាំណាផនផាណាអានេះបានបញ្ជាក់ថាសូនតារានិយាយបែបវិទ្យាសាស្ត្រមានពលិយករខុសតាមពិតប្រាកដដែលនិយាយថាការបញ្ជូនកីឡាករមកតែម្នាក់ពីរអ្នក3អ្នកបញ្ជាក់ថាប្រទេសនឹងអន់សេដ្ឋកិច្ចអត់សមត្ថភាពនិងមានសង្គ្រាមការកំពុងធំឥឡូវខ្ញុំចង់អាននេះអឺទី100ពិន្ទុ1ឆ្លើយក្នុងចំណោម1ក៏បានដែរបាទណាគីងហឿង100ពិន្ទុសម័យ2សម័យកាល2ចាប់តាំងណាមហាម៉ាត់អាកម្មចាប់តាំងពីសម័យអូនតាក់មិនទាន់អូឡាំពិកណាអូនតាក់សម័យគេអូនតាក់សម័យតែមួយឆ្នាំទេតាតែ2ឆ្នាំយើងក៏និយាយចាប់តាំងពីឆ្នាំក្រោយអាណានិគមនិយមបារាំងពេលដែលកម្ពុជាឯករាជ្យយើងនិយាយថាក្រោយកម្ពុជាឯករាជ្យមានតែសម័យកាល2ទេកែវកក្តាស្រីរតសៀមរាបដែលអត់បញ្ជូនកីឡាករទី1ប៉ុលពតត្រូវតែមួយទៀតប្រវត្តិអត់តែមួយទៀតប៉ុលពតអ្នកណាឆ្លើយប៉ុលពត100ពិន្ទុណែឆៃហេងនួនជាងម៉ាក់បាមិនទៀតម៉េចអូគុំម៉ាគុំហុយ100ពិន្ទុបាទត្រូវហើយអាលន់ណុលខ្ញុំមិនដឹងទេរយៈពេលខ្លីពេក5ឆ្នាំ5ឆ្នាំយើងអត់តែលន់ណុលក៏បានដែរស្រីម៉ៅម៉េចអូយូធណែនប៉ុលពតត្រូវហើយបងប្អូនប៉ុលពតវាអីដែរលន់ណុលវាខ្លីពេក5ឆ្នាំវាអត់បានពី10ឆ្នាំទៅចុះខ្ញុំនិយាយនៃប៉ុលពតក៏បានដែរលន់ណុលក៏បានដែរចឹងវាមាន3ខ្ញុំអត់ដឹងព្រោះខ្ញុំមិនដែលខ្ញុំទៅវាអត់ទាន់ដល់ច្បាស់ប៉ុន្តែយើងសួរថាហេតុអីបើសិនជាសម័យលន់ណុលអត់បញ្ជូនកីឡាករទៅក្រៅប្រទេសដូចស្អីសម័យលន់ណុលមិនសម័យសន្តិភាពទេណាបងសម័យធ្វើសង្គ្រាមជាមួយពួកយាកកុងសង្គ្រាមជាមួយយួននិងសង្គ្រាមជាមួយពួកខ្មែរក្រហមបងប្អូនណាអញ្ចឹងសម័យកាល3ដែលអត់បញ្ជូនកីឡាករទៅឆាកអន្តរជាតិ1លន់ណុល2ប៉ុលពត3សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាអានេះគេពាក្យអាននៅប្រុសទេគេហៅថាសម័យអាណានិគមយួនហេតុអីប្រទេសកម្ពុជាមានកងទ័ពយួនជាង100,000នាក់នៅក្នុងប្រទេសកម្ពុជាមានអាណានិគមអ្នកដែលឆ្នាំ79ដល់ឆ្នាំ1990ណាមុនកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសគឺសម័យអាណានិគមយួនដែលលើកបន្ទុកគណៈបកប្រជាជនយោងតាមសមរង្ស៊ីឯកសារនៃប្រវត្តិសាស្ត្រនិងធ្លាប់អត្ថាធិប្បាយដោយចៃពុញច្រឹកទៅត្រង់និយាយដែរបញ្ញាពេជ្រអញ្ចឹងបងប្អូនយើងសួរថាហេតុអីបានជាសម័យលន់ណុលសម័យប៉ុលពតសម័យសាធារណរដ្ឋណាអត់មានបញ្ជូនកីឡាករទៅឆាកអន្តរជាតិអានឹងត្រឡប់ទៅអ្វីដែលសូនតារានិយាយត្រូវវិញ
ពីព្រោះសម័យនេះវាកើតសង្គ្រាមវាអត់សមត្ថភាពហើយវាអត់សន្តិភាពសម័យលន់មានសន្តិភាពទេសម័យលន់គឺជាសម័យសង្គ្រាមជាមួយនឹងពួកយីកុងនេះជាមួយយួនសម័យប៉ុលពតអត់មានសន្តិភាពទេសម័យសាធារណរដ្ឋក៏អត់មានសន្តិភាពដែរកំពុងតែសង្គ្រាមផ្ទៃក្នុងហែកហួរចេញជាប្រមាណប្រទេសនោះ East Enterprise មែនទេអញ្ចឹងសម័យឥឡូវមានសន្តិភាពអាមិចបានមានកីឡាករតែ3នាក់ចឹងវាបញ្ជាក់ថាអត់មានសន្តិភាពទេបងប្អូនយើងមើលថៃយើងមើលចិនយើងមើលម៉ាឡេស៊ីយើងមើលអីមើលឃើញទេអាហ្នឹងបានគេមានសន្តិភាពពិតប្រាកដតែយល់ប្រវត្តិចុះថាអីចុះធ្វើនៅខ្មែរអាកាលពីជំនាន់ប៉ុលពតក៏មានចម្រៀងនៅខ្មែរដែរអង្គការមហាអស្ចារ្យមហាលុតផ្លោះកាលពីជំនាន់សាធារណរដ្ឋក្រោមកម្ពុជាចាប់ឆ្នាំ79ដល់ឆ្នាំ89ក្រោមអាណានិគមយួនកម្ពុជាក៏មានកីឡាណាប្រកួតជាមួយយួនប្រកួតជាមួយរុស្ស៊ីសិស្សសាលាប្រកួតគ្នាហ្នឹងអាហ្នឹងគេនិយាយក្នុងស្រុកហ្នឹងសាលីនតាំងអានេះគឺជាភស្តុតាងមួយដែលបញ្ជាក់បងប្អូនមកដល់តនេះខ្ញុំក៏រត់ទៅនិយាយរឿងសាយវតាបន្តិចក៏មានប្រិយមិត្ត CPP គាត់តបជាមួយខ្ញុំខ្ញុំក៏ឆ្លើយតបមួយម៉ាត់ទៅគាត់វិញម្សិលមិញមកដល់តនឹងសុំឯងឆាន់ខ្ញុំនិយាយថាគណៈបកប្រជាជនគេថាឯងហ្នឹងណាចូលចិត្តសង្គ្រាមពួកអាស្រឡាញ់សង្គ្រាមមិនស្រឡាញ់សន្តិភាពបានជាពួកឯងហ្នឹងខំប្រឹងធ្វើការផ្លាស់ប្ដូរខ្ញុំឆ្លើយតបយ៉ាងលូសិចថាបើខ្ញុំស្រឡាញ់សង្គ្រាមខ្ញុំទៅអ៊ុយក្រែនបាត់ហើយខ្ញុំមិនមែនមកបារាំងទេបងប្អូនទាំងអស់គ្នាដូចសម័យឆាំមីហ្នឹងណាគាត់មិនមែនទៅអាមេរិកទេណាយើងទាំងអស់គ្នាចេញពីប្រទេសកម្ពុជាព្រោះតែស្អប់សង្គ្រាមគ្មាននរណាម្នាក់ដែលស្អប់សន្តិភាពមិនបាច់នរឯងនិយាយទេគ្មាននរណាម្នាក់ដែលយកសន្តិភាពសត្រូវទេខ្លាចតែនរឯងយកសន្តិភាពជាដំបងជាលេសដែលកាត់សម្លាប់សិទ្ធិសេរីភាពរបស់គេតែប៉ុណ្ណោះឥឡូវយើងសួរមើលនៅក្នុងប្រទេសកម្ពុជាមានសន្តិភាពមិនដែរស្រីដារោមានកណបតបីនេះមិនបានជាមានជនភៀសខ្លួនពីនោះកណបប្រជាជនគេរៀបខមមិនទេខ្ញុំក៏ណែមិនតបអីដែរប៉ុន្តែខ្ញុំសូមតបនៅក្នុងនេះពួកមានពេលកាវើទៀតខ្ញុំជិលតបឯងគាត់ក៏ខមមិនថាអីចង់ដឹងស្រុកខ្មែរយ៉ាងណាមកមើលមកបើអញ្ចឹងមិនបានជាមានអ្នកខ្លះយំនឹកស្រុកមែនទេបើសិនជាស្រុកនោះវាមិនអស្ចារ្យសៅសវ័តឌីខ្ញុំក៏ឆ្លើយដូចតទៅខ្ញុំឆ្លោះឆ្លើយម្ដងអាហ្នឹងសុខាស្រីទៅបងប្អូនសុខកៃឡាពេលបនភ្ជុំនិងបនចូលឆ្នាំម្ដងម្ដងបងប្អូនឃើញទីក្រុងភ្នំពេញនិងតាមខេត្តស្ងាត់ទាំងអស់មនុស្សទៅស្រុកស្រែព្រោះក្រុងភ្នំពេញពីដើមមានមនុស្សប្រហែលជា100,000នាក់ទេឥឡូវមានមនុស្ស 3-4 លាននាក់ទូសឹកតែមកពីខេត្តមនុស្សទៅលេងស្រុកកំណើតមិនមែនដោយសារតែណាសត្វសារវ៉ាត់ស្រុកកំណើតនឹងវាជឿនលឿនជីវភាពសេដ្ឋកិច្ចបច្ចេកវិទ្យាទំនើបដូចនៅក្រុងភ្នំពេញទេប៉ុន្តែស្រុកកំណើតគឺជាដួងព្រលឹងជាអត្តសញ្ញាណជាវិញ្ញាណរបស់មនុស្សម្នាក់ម្នាក់មនុស្សត្រូវតែទៅមនុស្សទោះជាស្រុកកំណើតនឹងផ្ទះបែកបាក់ណាអត់អីស៊ីផ្លូវកលិចកលុកជិះទូកឆ្លងមិនដល់ក្ដោយនៅក្រុងភ្នំពេញខ្លួនឯងនៅស្រុកនៅក្រុងមានវិឡាម៉ាស៊ីនត្រជាក់ឧបករណ៍ទំនើបចតឲ្យយន្តផ្សារទំនើបយ៉ាងណាក្ដោយក៏មនុស្សនៅតែមានមនោសញ្ចេតនាស្រុកកំណើតដែរម៉េចអានេះខ្ញុំមិនចាំបាច់និយាយទៅដល់អ្នកក្រៅប្រទេសទេខ្ញុំនិយាយត្រឹមតែក្រុងភ្នំពេញនិងទីជនបទអញ្ចឹងមានន័យថាមនុស្សដែលចេញចូលឆ្នាំភ្ជុំទៅលេងស្រុកមិនមែនមានន័យថាទីមែនជាស្រុកនឹងវាអស់ចាររងរឿងជាងទីក្រុងភ្នំពេញមានផ្សារទំនើបមានសេដ្ឋកិច្ចអភិវឌ្ឍន៍ទេដោយសារតែវាជាស្រុកវាជាដួងព្រលឹងវាជាមនោសញ្ចេតនាវាជាឈាមរបស់យើងដូចគ្នាខ្មែរនៅក្រៅប្រទេសនេះនៅអាមេរិកអូស្ត្រាលីអឺរ៉ុបមិនមែនមានន័យថាគេទៅលេងស្រុកខ្មែរនឹងព្រោះតែហ៊ុនសែននឹងទៅធ្វើឲ្យប្រទេសនឹងវាអស់ចាទេអ្នកខ្លះទៅស្រុកខ្មែរស្រុកទឹកភ្នែកអ្នកខ្លះមិនចង់ទៅទេមនុស្សខ្លះគេទៅសុបាយដោយសារគេមានដីមានបងប្អូនមានអីនឹងគេទៅហេតុអីសួរថាជឿអ្នកនឹងឲ្យទៅនៅបានទេអត់ទៅបានទេដូចខ្ញុំលើកឡើងកំបញ្ញមិនចឹងព្រោះស្រុកប្រទេសកម្ពុជាជាដួងព្រលឹងរបស់យើងមែននេះ
chi mà nô sinh chay tần na chi sạch chiêm rồi bao dương mà nô tân còn tai mẹ biên đây tha hôn sai lo cha thế chi nô nì ra mà nên được khi ông thay những nẹt nơi công rụp bên nơi vì là cái đôi sốc tẹt bắt bay cái đôi sốc cầm đá tân cái tần nẹt đây rút tớt nơi không bật tay cầm một chỉ một đôi cây bật tay cứ cái trăng chọc cái miếng mới cái tay sốc tôi là vậy nãy anh cứ chỉ chun tút cho nó tê đại prau pra âm nát dọc sốc tầm nát rồi bọc kế thua chưa chậm nát khăn á Christina cả mà đấy nãy anh đi đại khâu chứ dọc sốc tầm nát thua chưa chậm nát khăn rầm bê ta cũng mà đấy nãy đại kia ai tới cái tay thở tới con tay để xa tay nãy anh nó dọc sốc tầm nát thua chưa chậm nát khăn nãy anh ban đau cầm riêng cầm hai kì mà đấy nâu cậu bật tế, rồi đã cậu bật tế không ra thế bảo hồn khi nếu nâng sọc khi trong tử lý nhé nâng khi nếu trâu để trôi gần nạp phạm chí chú đấy chắc mà nâng nhóm tha nâu khá nông bật tế cầm chí phá là tìs cứ mà nút sắp tại khai khai tế khi sợ ốc rồi bọc hồn nó cao sốc bầm bún thị rồi nâng cậu bật tế tốt bây chí nâng nút tại chú phôn mà nét cả đôi mà nâng cứ sắp tay chí cá bóng khách bằng khóng đang bấy đọc đồ chí mùi nâng chậm nặng khá mặn tôi sắp cầm nát tay phần đó à nếu này nhưng mà chạy cho bạn á nhưng mà chạy thà sắp cầm nát bằng ổn công tha lời vì bảo bản nằm sống bay tay cả bạn cả bay admin plug cả link cả lục chỉ tu chlong băng chlong bơ mà nu nơi tại tay chân nè đã nơi sắp cầm bật để ảm rệt ô xử lý và răng cam đà nè ở đây kia từ lên sắp khám ai một tí cổ rê mình nên bên đây thao hôn sáng tận đó ở cha thì vị trí luôn trở lên là tắt sẽ nhám chỉ chim rồi bọc kia kia thang tại tăng là pray cho mẹ share video này tới khán pray cho mẹ được tay tiền tu được tu son là sát khao chân bắt đặt cả lắc đổ mắt cùng đất bật hiên đã bắt tìm mùi Joe Pikok khai marak sirai menu. Tumpua Facebook Pon Panna Neng Cham Chani Ban sose Neu rương ku oi snop snyay mui Min Patukhut Samet Shalaj Rung chui Phan day Bantak Neu Khai Rappanak Kiri Chom Pil Hun Sain Bung Kalt đồng bằng thị vọt rung nỉa chú mùi nâng bà tê dẹt bà tê khá nâng chlú hơi nâng khách đăng khá cư dũn chlú căn của chía khách đăng cư lào mà đế ấy lấy cái nhóm đi dây tình đi bà sân chỉ vì bất trong cả lại sẵn đi nhưng công việc gì ông bị bắt tập hút thòng cái chuyện là những cái hướng mới để lại bọn đất thì vấn đề trong bên này bởi dương thì dây ông bị mất hết từ đất bà mình bật đôi thòn thả ná nên chăm chân đi lược lại vì chưa còn hăng tất đây khá mai bà vốn vì cứ chưa xâm rãi tất đây đây vì dùng các vầy thả nọ chết vì cứ chia ca cao túc mình sống chất vì chỉ ca đạt sạch tế không ai cực rũ mình tha nấu khăn ông sọc nâng cây sọc tế mẹ nế ôi nhận lực ca phía tất đây Campuchia cùng ôi bắt bóng đôi nợ cô chồng bà nâng hôm nay này Campuchia rộng giúp vị chân là mấy vị trí tất tất tại Provillian chân vết nít sống bây tại khi nhóm đi dây bản đá khi nhóm bư rô mà bồn bư rô mà miền này thật sẽ nhọc sẽ nhanh chân bàn chìa đôi bọn bồn để khi nhóm lực hạng đá ứng thả ai tay nị dây vì rương tất đây miền bê khá khi nhóm đi ăn lụi mà giúp sô vi á sẵn đi ăn lụi rương ấy xây mà đang rương tất đây khi nhóm phát đồ đặt này mà nè vì chưa cầm hăng nơi khi nhóm rương nè chùm nưa rồi bọc máy khi ta chân có bọt chiếc nè rồi lưng đôn ta máy vây bọc bạc cổ nên mình đại khách khi ta bị cha mà ràng khi ta luôn nổ nâng nè
អានេះយើងនិយាយនេះក៏តិចយករឿងអាប្រធានបទទៅឆ្លោះគ្នាខ្ញុំអត់ចង់និយាយរឿងវេជ្ជញែកទេខ្ញុំគ្រាន់តែនិយាយរឿងពាក្យចចាមអារាមហើយអ្នកណាគិតអីគិតចុះមែននេះក៏តែមែននេះក៏អត់ទេអានេះជារឿងព័ត៌មានគេថាអ្នកដែលស្រឡាញ់បកោណានរោត្តមសីហនុនឹងថាលន់នល់ធ្វើរដ្ឋប្រហារបកោណាគឺត្រូវបារមីរាជបល្ល័ងវាយបំបាក់ករហូតដល់ងាប់មកជាពីខ្លួនលន់នល់ក៏ស្លាប់មកជាពីខ្លួនដែរតាមពិតអានឹងវាជាជំងឺជាជំងឺមួយគាត់គិតច្រើនណាស់តំឡៃអ៊ីរឿងប្រទេសជាតិរឿងអីផ្សេងផ្សេងចាស់ជរារឿងច្បាប់ធម្មជាតិអីផងប៉ុន្តែបើយើងត្រឡប់ទៅរកមើលព្រឹត្តិការណ៍ប្រវត្តិសាស្ត្របើយើងនិយាយពីជំនឿខ្ញុំនៅត្រឡប់ទៅវិញនៅអាមេរិកក៏គេជឿដែរនៅអាមេរិកខ្ញុំនិយាយដដែលៗនឹងព្រោះបងប្អូនដើម្បីដឹងថាសូនារ៉ានិយាយនឹងវាមានភាពរឹងមាំបងប្អូនវាយ Google ប្រធានាធិបតីដែលប្រជែងឬក៏កាន់អំណាចឆ្នាំសូនណាតែងតែមានគេតែងតែមានគ្រោះស្លាប់ឬក៏គេធ្វើគុតគេធ្វើឃាតមែនទេរហូតមកទល់ឡើងនេះអាមេរិកនៅមិនទាន់សាបសូន្យទេបងណាជុំស៊ីណាអញ្ចឹងបងប្អូនអាចដែរបាទនេះអាចមានពេលខ្លះបារមីមហិទ្ធិឫទ្ធិដែនដីសវណ្ណភូមិខ្មែរនឹងឈឺចាក់ពីបងប្អូនណាសូនណាំងថៃឈឺចាក់ពីអញ្ចឹងខ្ញុំបាននិយាយខ្ញុំនិយាយទិសស្រីទូទៅសម្ដៅលើណាណោណាក៏ដែរសូនតារាក៏ដែរដែលមិនប្រយ័ត្នមិនការពារទឹកដីទ្វេសប្រហែលហាគឺដួងប្រលឹងទឹកដីសវណ្ណភូមិខ្មែរនឹងញ័រខ្លួនរំជួយហើយលើកដំបងវាយបំបាក់កោជន់ក្បត់ជើងនៅខ្ញុំនិយាយបើតើព្រឹងរួមបើតើនេះយុទ្ធផ្លេចែខ្ញុំមកដឹងថាយ៉ាងណាគាត់ថាខ្ញុំនិយាយរឿងនេះរឿងនឹងនិយាយបើតើរួមបាក់បើតើគាត់ណាដួងប្រលឹងណាដួងប្រលឹងទឹកដីសវណ្ណភូមិខ្មែរនឹងវាយបំបាក់កនរណាដែលបាត់បង់ទឹកដីឧទាហរណ៍បើថាសូនតារាដួងប្រលឹងទឹកដីសវណ្ណភូមិខ្មែរនឹងវាយសូនតារាបំបាក់កបើខ្ញុំជាជនក្បត់ជាតិមែនទេអត់យូរទេបើសូនតារាជាជនក្បត់ជាតិណាទឹកដីនឹងវាយខ្ញុំបំបាក់កមកសច្ចៈលោកីបងប្អូនអានេះខ្ញុំនិយាយអំពីរឿងដែលយោងតាមអត្ថបទរបស់ឆាំចានីនឹងផនផាណាសុខសក្ដិសិទ្ធិភិក្ខុសិលារាមីវិស័យឥឡូវខ្ញុំនិយាយអំពីលក្ខណៈវិជ្ជាសាស្ត្រនឹងខ្ញុំនិយាយតាក់ទងទៅនឹងត្រីកោននឹងបន្តិចដដែលព្រោះរឿងដដែលវាត្រូវនិយាយដដែលព្រោះរឿងវាអាប់ដេតសភាពការវាទាន់ហើយមានសំណួរជាច្រើនម្សិលមិញខ្ញុំបានដាក់ឲ្យថាគាំទ្រត្រីកោននឹងយកអីមកគិតឥឡូវខ្ញុំនឹងនិយាយបន្ថែមពីបីចំណុចទៀតអត់វែងទេប្រធានបទនេះគឺជាប្រធានបទមួយគេហៅថាបច្ចុប្បន្នភាពអាប់ដេតខ្ញុំមិនដឹងថាតើប៉ែនស្រីមុំមកផនផាណានិងឆាំចានីបានប្រភពព័ត៌មាននឹងពីណាមកទេហើយយើងត្រូវតែហ៊ាននិយាយចឹងហើយព័ត៌មានរំជួយផែនដីគឺជាព័ត៌មានសកលដែលកម្ពុជាបើមានពិតមិនត្រូវលាក់ទេនៅជប៉ុននៅបារាំងនៅទីអារបស់ចឹងចឹងគេអត់លាក់ទេបើមានរំជួយផែនដីមែនហេតុអីបានជាប្រព័ន្ធសព្វផ្សាយមិនផ្សាយផ្ទាល់នៅជប៉ុននៅបារាំងនៅចិនគេផ្សាយផ្ទាល់ទេនោះដើម្បីឲ្យមនុស្សប្រយ័ត្នឬក៏ជាដំណឹងមិនដែលមានក្នុងប្រវត្តិសាស្ត្របើនេះខ្ញុំមិនដឹងថាតើផនថាណាឆាំចានីបានពីណាមកបើវាមានប៉ិតមែនវាជាច្បាប់ធម្មជាតិទេប៉ុន្តែក្នុងកលៈទេសៈនេះគឺជាសម្រេចប្រលឹងដែនដីសវណ្ណភូមិខ្មែរក្តៅក៏ហើយញ័រដាក់សតិខ្មែរអានឹងណាគឺទឹកដីស្រែកមកខ្មែរប្រជាជនខ្លាចគេគៀបសង្កត់រហូតដល់កាំងមនុស្សនិយាយមិនបានដីនិយាយចំនួនដីខ្មែរនិយាយចំនួនដោយសារប្រជាជនខ្មែរកោងមកខ្លាចពេកអានឹងដល់ថ្នាក់ដីនិយាយចំនួនអានេះព្រះធរណីរំជួយបងប្អូនរំជួយព្រះធរណីមួយខ្ញុំក៏អត់ដឹងថាតើព័ត៌មាននេះមិនពិតឬមិនពិតមិនទៅមានករណីពីរ
បើព័ត៌មាននឹងមិនប៉ិតអានេះសាសារុរៈមានន័យថាវាគឺជាទស្សនៈមួយអាចទទួលបានដំណឹងពីប្រជាជនដែលរស់នៅតំបន់ហ្នឹងវាបង្ហាញអំពីការរំជួលរំជួលនៃប្រលឹងដែនដីសវណ្ណភូមិខ្មែរយ៉ាងណាក៏យើងយកវាមកដាស់តឿននៅក្នុងផ្លូវល្អប្រពៃដើម្បីឲ្យយើងស្រឡាញ់ទឹកដីបើវាប៉ិតហេតុអីបានជាប្រព័ន្ធសព្វផ្សាយជាតិអត់ផ្សាយព្រោះខ្ញុំមើលអត់ផ្សាយក៏មានគេផ្សាយខ្ញុំមើលអត់ប៉ះឯងដឹងខ្ញុំសឹកមុននឹងនិយាយខ្ញុំស្រាវជ្រាវដែរតាមចំណាឡាំមែនទេបើមានរំជួយផែនដីហេតុអីបានជាប្រព័ន្ធសព្វផ្សាយជាតិអត់ផ្សាយអានេះជាសំណួរទីវាណាបើមានរំជួយផែនដីចំពេលដាក់ខេត្តទាំង4ចូលទៅជាតំបន់រកស៊ីនេះក្តាំងនៃនឹងឆ្លុះរកស៊ីជាមួយខ្លាអានោះខ្លាខ្លាវាដែរស៊ីស្មៅស៊ីសាច់ចឹងហ្នឹងអើទាល់តែសំបីតែហ៊ុនសែនណាក៏ខ្លាចក៏ដឹងមហិទ្ធិឫទ្ធិដែរខំលះខ្លាចអាព័ត៌មានរំជួយដីដែលជាសម្ដែងព្រះធរណីកំហឹងព្រះធរណីខ្មែរហ្នឹងនេះវាផុសផុលទើបបានមនុស្សលះទើបបានមនុស្សលះនេះចឹងបានខ្ញុំថាបើសិនជាវាមានពិតគឺមិនលះទេមួយចំណុចមួយខ្ញុំបានផ្ដល់នៅគំនិតមួយចំនួនសម្រាប់បងប្អូនយើងដែលសួរនិងតតាំងជាមួយខ្ញុំពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍម្សិលមិញខ្ញុំនិយាយថាយកអីមកគិតបងប្អូនខ្ញុំនៅតែរំលឹកម្ដងមានដឹកនាំគឺជាមនុស្សដែលដឹងថាតំបន់ណារឹកបន្តឹងតំបន់ណាធូររលុះខ្ញុំសួរម្សិលមិញយួនហេតុអីបានជាវាធ្វើរបងព្រំដែនលួសជាមួយចិនអាមេរិកសំបីតែប្រទេសមហាអំណាចហេតុអីបានធ្វើរបងមូរីបូរ៉ាជាមួយនឹងមិចស៊ីកូហ្វាំងឡុងស៊ុយអែតហេតុអីបានជាធ្វើរបងជាមួយនឹងរុស្ស៊ីឥណ្ឌានិងចិនហេតុអីបានជាធ្វើរបងជាមួយគ្នាហេតុអីបានជាយួនវាអត់ធ្វើរបងជាមួយខ្មែរហើយនឹងឡាវហេតុអីបាននិយាយធ្វើរបងជាមួយចិនបើដំណុចអានេះជាសំណួរមួយទុកឲ្យមនុស្សឆ្លើយមែនទេទី3ទី3ខ្ញុំឲ្យបងប្អូនរកមើលមួយរកឃើញប្រទេសមួយឲ្យយកមកនិយាយប្រាប់ខ្ញុំនៅលើផែនដីយើងនេះអត់មានប្រទេសដែលមានឯករាជ្យភាពណាយកតំបន់ទឹកដីភូមិសាស្ត្រលោកអឯករបស់ខ្លួនទៅរកស៊ីរួមទៅជាមួយនឹងប្រទេសដទៃជាពិសេសប្រទេសដែលកំពុងតែមានឥទ្ធិពលមកលើខ្លួនហើយទទួលស្គាល់ការពិតក៏មកកែមែនទេយួនមានឥទ្ធិពលមកលើខ្មែរហ៊ុនសែនខ្លាចតែយួនទេបច្ចុប្បន្នមែនទេចាំមិនប៉ះយួនមិនបានណាហ៊ុនសែនខ្លាចថៃទេហ៊ុនសែនខ្លាចយួននិយាយត្រង់និយាយពីចិត្តរបស់ហ៊ុនសែននេះរកឲ្យបានមួយមិនដែលមានទេបងប្អូនប្រទេសគេមានតែតំដើមទឹកដីសម្រាប់រុស្ស៊ីគេដែរគឺមានតែតំដើមទឹកដីយកបានមកចំអាងយកបានមកខេតគឺតាពីអានឹងគេអភិវឌ្ឍអានឹងដើម្បីប្រកួតប្រជែងគេអត់មានអានេះមិនត្រឹមតែមិនតែតំដើមទឹកដីទេមនុស្សចែកទឹកដីយកអាទឹកដីហ្នឹងទៅដាក់ទៅជាតំបន់អភិវឌ្ឍដែលខ្ញុំនៅតែថាហ៊ុនសែនមិនមែនកាត់ទេគម្រោងហ្នឹងគឺជាគម្រោងវិនិច្ឆ័យអលរកឲ្យឃើញមួយនៅលើពិភពលោកយើងនេះបើឃើញមួយយកមកប្រាប់ខ្ញុំប្រទេសណាប្រទេសមួយមួយបងប្អូនទឹកដីគេមកចំអាមគេខំប្រឹងការពារអភិវឌ្ឍគេឲ្យមោទនភាពជាពិសេសរបស់ដែលយើងមានគេខំអួតមិនចូលអានេះទៅចែកទៅចូលធ្វើជានេះទេបងប្អូនតំបន់ព្រំដែនវៀតណាមឡាវគឺជាតំបន់ធ្វើរបងមិនមែនជាតំបន់ដូចចិនយកគំរូតាមយួនយួនតំបន់ព្រំដែនចិនវាធ្វើរបងទាំងអស់យកគំរូតាមអាមេរិកយកគំរូតាមហ្វាំងឡង់យកគំរូតាមបារាំងរដ្ឋាស៊ីមកុំលេងសើចទេណាលេងជាមួយនរណាបានលេងជាមួយយូរនរណាទេខ្ញុំលើកហេតុផល2ទី1កម្ពុជាក្រោមខ្ញុំបាននិយាយទី2រឿងផ្លូវលំហូជីមិញជំនាន់បកូណានរោត្តមសីហនុដែលពុកដែលលន់នល់អីគេជ្រៀងបាត់ចំសារៈជំនាន់ហ្នឹងគេថាស្ដេចមានជំនាញបាត់សន្និសីទមួយហ៊ុនសែនធ្លាប់ចាក់
การคำสั่งตรงเปรียนะจับเป็นตูดตูดนะแต่สั่งลูกอ้อยยึดต้องกบจิตศาสนาโกนส้มสัจจะเพื่อสักจีจีบองอุ่นยุนนะบ่าววิใจให้บ่าววิโยให้มาจำอามวิอัดยกเตวินตีการเลียบตะบัดตะใดมวยสมัยปัจจุบันวิมีดำหนักการระบาดวิยังไงยุนวิมันโยนี่จะวิมันโยนะอะไรกินในเจมปีห้าสิบชั่นน้ำมาโรยชั่นน้ำตะมกตีได้ตาតែអ្នកឯងមានអីសម្អាង50ឆ្នាំបើហ៊ុនសែនអាចបញ្ចូលថាដែនដីអភិវឌ្ឍន៍នឹង100ឆ្នាំទៀតវាទៅជាស្អីអានឹងគាត់បញ្ចូលមកគាត់បញ្ចូលរនឹកអាយេឡូសិចមកវាអត់ហើយនៅលើពិភពលោកយើងនេះសុភ័ណ្ឌឡារីវាអត់ដែលមានសោះមើលនេះវាអត់ដែលមានសោះថាប្រទេសមួយយករបស់មួយទៅចែកគ្រួអត់មានមើលនេះអានឹងគឺជាចំណុចសំខាន់ណាស់ជំនិតមួយទៀតឆ្លើយតបជាមួយគណៈបព្វជិជនគេថាលោកគួរតែមើលការបញ្យលខ្ញុំថាជួយបញ្យលតែឯងនិយាយខាងត្រូវប៉ុន្តែខ្ញុំអត់បាច់និយាយច្រើនទេបងប្អូនខ្ញុំនិយាយតែរឿងអភិវឌ្ឍខ្ញុំសួរមួយនៅក្រុងកំពង់សោមដែលគេមោទនភាពថាអភិវឌ្ឍក្រុងកំពង់សោមអាគីស្គូស្គីដូចទីក្រុងណែហុងកុងហ្នឹងណាគឺជាការសហប្រតិបត្តិការជាមួយចិននាងសំតើកម្ពុជាមានព្រំដែនជាប់ចិនទេការអភិវឌ្ឍឥឡូវយើងស៊ូមើលកំពង់សោមដែលអាគីរីស្គូស្គីអភិវឌ្ឍមោទនភាពឯងតើកម្ពុជានឹងដោយសារតែមានត្រីកោនជាមួយចិននេះកុំជួពេកកុំលេងសោកជាមួយយួននេះសោះណាប្រទេសកម្ពុជាកំពង់សោមរីស្គូស្គីមែនទេមិនមែនដោយសារតែយើងមានព្រំដែនជាប់ចិនទេផ្ទុយទៅវិញយួនព្រំដែនជាប់ចិនវាទើបរបងទេដូចនេះខេត្តរតនគិរីមណ្ឌលគិរីគេចេះស្ទឹងត្រែងណាបើចង់អភិវឌ្ឍមិនចាំបាច់ទាល់តែដាក់ទៅជាត្រីកោនទេមិនចាំបាច់ទេមែនទេពីព្រោះកំពង់សោមអត់មានត្រីកោនទេបងយើងធ្វើបានរឿងអីរតនគិរីមណ្ឌលគិរីបញ្ញាអានេះជាសំដែងនៃការប្រួយបារម្ភទេប្រេចមិត Share វីដេអូនេះទៅកាន់ប្រេចមិត្តដទៃទៀតទូរទស្សន៍ដារាស្រាត់ខោជន់ផ្ដាច់ការចន5បោផ្លាស់បដូរផ្ដាច់គំនិតប្រធានតបទី2ខ្លីថ្ងៃនេះនិយាយខ្លីខ្លីបងប្អូនមើលនេះដោយសារមានការងារច្រើនរមមេត្តាគុណយោងដូចជាកោះសន្តិភាពដេលីបានដកស្រង់សម្ដីកិនភីកន្ទាគាត់កូនចៅសុកទូចនៅរាជមណ្ឌលសភាគេហៅបណ្ឌិតហ្នឹងហើយប្រិសូនតារាណាបងប្អូនទស្សនវិជ្ជាខ្ញុំមានសញ្ញាបត្រទេអត់មានសញ្ញាបត្របណ្ឌិតទេប៉ុន្តែនៅក្នុងទស្សនវិជ្ជាបណ្ឌិតគេសំដៅទៅលើអ្នកដែលយល់ត្រូវហើយមានគតិបណ្ឌិតអ្នកដែលយល់ត្រូវនឹងនិយាយពាក្យដែលគេនិយមប្រើគេហៅថាសច្ចធម៌សច្ចធម៌ត្រូវយល់ត្រូវបណ្ឌិតគឺជាអ្នកស្នេហាគតិបណ្ឌិតស្នេហាគតិបណ្ឌិតនឹងគឺស្នេហាយុត្តិធម៌ស្នេហាសច្ចធម៌ស្នេហាយុត្តិធម៌ស្នេហាសច្ចធម៌គឺស្នេហាភាពត្រឹមត្រូវបងប្អូនណាបណ្ឌិតបើកណាពលពាកខុសពលពាកកុហកអានឹងទោះជាមានសញ្ញាបត្រក៏ដោយគេហៅថាពៀលឥន្ទ្រីឈ្មោះក្នុងទស្សនៈជាគេថាយ៉ាងក្នុងពុទ្ធសាសនាក៏និយាយយ៉ាងណាណាពាក្យបណ្ឌិតពុទ្ធសាសនាអត់វាស់ទៅលើសញ្ញាបត្រទេវាស់ទៅលើគតិបណ្ឌិតនឹងការពលត្រូវសច្ចធម៌សេងសំណាងអ្នកទោះជាអត់មានសញ្ញាបត្រក៏ដោយឲ្យតែយល់ត្រូវនិយាយសច្ចធម៌ការពិតហើយស្រឡាញ់គតិបណ្ឌិតនេះស្រឡាញ់យុត្តិធម៌អ្នកនោះគេហៅថាបណ្ឌិតហើយទោះជាអត់សញ្ញាបត្រក៏ដោយឥឡូវខ្ញុំមុននឹងខ្ញុំនិយាយអំពីកិនភាខ្ញុំនិយាយពីបាតុភូតទូទៅបន្តិចតែខ្ញុំតែងតែប្រើន័យធៀបជាមួយនឹងពួកខ្មែរក្រហមនៅក្នុងរបបប៉ុលពតមិនថាបណ្ឌិតបណ្ដោតអីទេគ្មាននរណាម្នាក់និយាយការពិតទេព្រោះវាក្រោមឥទ្ធិពលត្បូងចកនៅក្នុងរបបហ៊ុនគ្មាននរណានិយាយការពិតទេទោះជាបណ្ឌិតក៏ដោយព្រោះវានិយាយក្រោមឥទ្ធិពលខ្មាស់កិនភាក៏ដឹងតែខ្លួនឯងនិយាយមិនត្រូវដែរកុំថាឡើយមែនទេប៉ុន្តែកិនភាមិនអាចនិយាយដូចសូនារ៉ាបានទេគាត់ត្រូវតែនិយាយតម្រូវចិត្តរបស
បើនិយាយមិនតម្រូវចិត្តរបស់គឺដាច់ឆ្នាំបាយมันអាចមានវត្តមាននៅរាជមណ្ឌលសភាទេគឺមានវត្តមាននៅគុកព្រៃសរណាក្រោមអធិបុលខ្លះអាពតមនុស្សនិយាយមិនប៉ិតក្រោមអធិបុលត្បូងចប់របបហ៊ុនមនុស្សនិយាយមិនប៉ិតសុខកំសាន្តក្រោមអធិបុលខ្លះបន្តែឥឡូវខ្ញុំនិយាយតែនេះបន្តិចរឿងកិនភៀក៏ថាស្នេហាជាតិជារឿងត្រឹមត្រូវប៉ុន្តែបច្ចុប្បន្នមានអ្នកបន្លំស្នេហាជាតិដើម្បីផលប្រយោជន៍ខ្ញុំឃើញមនុស្សទៅជេរកិនភៀច្រើនណាប៉ុន្តែបងប្អូនណាកិនភៀនិយាយត្រូវអាហ្នឹងដូចក្នុងប្រធានបទនេះយើងត្រូវសួរទៅវិញលីខេសមីសួរថាណ៎ណាណ៎ណាណាតើកិនភៀចង់សម្ដៅលើគណៈបកប្រឆាំងឬគណៈបកប្រជាជនឬពួកចោះចូលពីព្រោះបងប្អូនណាបើស្ដាប់សូនតារាខ្ញុំមានសញ្ញាបត្របណ្ឌិតទេប៉ុន្តែស្ដាប់ទៅច្បាស់សច្ចៈធម៌អត់វល់ក្បងមនុស្សបើកណានិយាយក្រោមអតិពលនិយាយបលំប្រលិបប្រឡប់ឲ្យតែមានសម្លេងនិយាយឲ្យតែមានសម្លេងវិបៃហ្នឹងមែនទេអត់ដឹងវល់ក្បងរកចំណុចត្រូវអត់ឃើញមែនទេរកចំណុចត្រូវមិនដឹងថាចង់និយាយថាវាអត់ច្បាស់ឥឡូវថាយទៅណាប៉ុន្តែបើទៅសួរថាអីលោកគ្រូថារកចំណុចត្រូវមិនឃើញហ្នឹងវាមានត្រូវពាក្យហ្នឹងបណ្ដែសនហាប៉ុន្តែយើងត្រូវកំដាប់ឋានៈណាដូចសូនតារាហ្នឹងច្បាស់ទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកម្រិតខ្ញុំច្បាស់ស្រាច់ខោជន់ផ្ដាច់ការអត់មាននិយាយធ្វើឯងអាត្រឹមត្រូវណាត្រឹមត្រូវចូលអត់មាននិយាយប៉ះណាប៉ះនិយាយខ្លាំងខុសផងត្រូវផងខុសផងត្រូវផងមកអញនិយាយខុសពេកវាក្បត់ឧត្តមគតិអញនិយាយត្រូវពេកវាខ្នោះដៃចាញ់ធលស្ត្រីខ្មែរខ្ញុំប្រាប់តែចុះបើកិនភៀអត់ហ៊ានថាប៉ុន្តែបើកិនភៀគាត់និយាយនេះក្នុងចិត្តគាត់មិនដឹងយ៉ាងណាទេណាប៉ុន្តែបើគាត់ចង់សម្ដៅលើអ្នកស្នេហាជាតិខាងខ្លៃគឺពួកជាប់គុកពួកគណៈបកប្រឆាំងដូចជាយុវជនបរិស្ថានដែលត្រូវចាក់ដូចជាសេងតេរីមែនទេដូចជាយុវដូចជានៃអំស្អីនៃស្រមស្រុននិងសោភីអីចឹងទៅរីកអរតីបើកិនភៀចង់សម្ដៅលើពួកនឹងខ្ញុំថាបើណាកិនភៀនឹងនិយាយក្រោមអធិបុលទេមួយបើកិនភៀនិយាយមិនក្រោមអធិបុលកិនភៀនឹងជាមនុស្សឆ្កួតទេជាមនុស្សឆ្កួតសិនមែនចឹងបងប្អូនស្នេហាជាតិគ្មានទុកទេហើយកុំទំលាក់កំហុសទៅលើជនរងគ្រោះនេះនៅលើពិភពលោកយើងនេះគ្រប់បណ្ឌិតសាស្ត្រាចារ្យទាំងអស់នៅក្នុងប្រវត្តិសាស្ត្រគឺគេមិនដែលនៅខាងពួកផ្ដាច់ការទេគេនៅតែងតែនៅខាងជនរងគ្រោះយុត្តិធម៌ជានិច្ចបងប្អូនឥឡូវយើងមើលអ្នកប្រាជ្ញនៅលើពិភពលោកអ្នកប្រាជ្ញដែរនៅខាងពួកជនផ្ដាច់ការមេទ័ពមែនអ្នកប្រាជ្ញទេណាចិន្តាខំមែនទេណានេះគឺគាត់តែជាអ្នកដែលមានយុទ្ធសាស្ត្រខ្លាំងទេបណ្ឌិតណានៅលើពិភពលោកក្នុងប្រវត្តិសាស្ត្រមិនដែលនៅខាងពួកអ្នកខ្លាំងកាប់សម្លាប់គេទេតែងតែនៅខាងជនរងគ្រោះជានិច្ចអានឹងមួយករណីនេះមួយទៀតបើគាត់ឧទាហរណ៍ថាយើងចង់សម្ដៅជាទូទៅដែលចំណុចត្រូវត្រូវពួកអ្នកដែលបន្លំស្នេហាជាតិគឺវាមានគណៈបកប្រជាជនទី1ហេតុអីបងប្អូនគណៈបកប្រជាជនយើងមើលពួកអង្គការឥឡូវខ្ញុំនិយាយករណីឌួងតារាយោងតាមអាស៊ីសេរីឌួងតារាជាជំនួយការហ៊ុនសែនមិនហៅថាអាស្នេហាជាតិទ្រូងទូងខាងលខោនរស័កត្រង់ពនាមអាស្នេហាជាតិអែចេញមកសួរថាតើពួកអាស្នេហាជាតិគឺគេយកហ៊ុនសែននឹងដើម្បីអីដើម្បីរកស៊ីផលប្រយោជន៍ណាវាមានបាត់បកជាពិសេសនៅក្នុងគណៈបកប្រជាជនសុទ្ធតែពួកយកហ៊ុនសែនដើម្បីជាយន្តការពីរកស៊ីបំរើផលប្រយោជន៍ប៉ុន្តែបកប្រឆាំងគាត់មានទេអានឹងត្រូវទី1ត្រូវទី2យើងទទួលស្គាល់មែនមានអ្នកខ្លះរីឆាតអមើយកនយោបាយធ្វើជាមុខរបរគឺពួកចុះចូលលោកក្បាលខ្ញុំអត់សំដៅលើពួកចោះចូលដើម្បីរក្សាសន្តិសុខសុវត្ថិភាពព្រោះខ្ញុំនិយាយ3ដាច់សន្តរានៅតែនិយាយច្បាស់តែ3ដាច់ទី1អ្នកដែលចោះចូលដើម្បីរក្សាសន្តិសុខសុវត្ថិភាពពីព្រោះជាច្បាប់ធម្មជាតិមនុស្សណាក៏ខ្លាចសេចក្តីស្លាប់ជាសារជាតិរបស់សត្វលោកណា
គឺជារឿងធម្មតាខ្ញុំមិនកោតទោសខ្ញុំមិនស្ដីបន្ទោសទេគ្រាន់តែខ្ញុំមិនសរសើរលើទឹកចិត្តទី2អ្នកចោះចូលលុកក្បាលគឺខ្ញុំតែដៀលណាទី3ណាពួកដែលចោះចូលដោយតែខ្ញុំលើកឡើងករណីណាការចោះចូលទៅហើយទៅបំរើអ្នកសុំទោសនៃអ្នកដែលមិនចោះចូលដូចជាអ្នកដែលមិនចោះចូលក្រែងនោនលទុកជាត្រូវជាប់គុកជាប់ច្បាប់ក៏ដោយខ្ញុំសរសើរគោរពពលឹងក្នុងចំណោម3អ្នកនេះអ្នកចោះចូលដើម្បីការពារសវត្ថិភាពអ្នកចោះចូលលុកក្បាលនិងអ្នកដែលតតាំងអ្នកចោះចូលលុកក្បាលគឺមានអ្នកខ្លះគេពាក់ផ្លាកបើនេះគេពាក់ផ្លាកគេធ្វើជាជេរហ៊ុនសែនដើម្បីយកឈ្មោះទៅចោះចូលហ៊ុនសែនបានលៀបសក្ការៈទីដូចយោងតាមគងរាជាដូចជាមានភ្នៀវនៅដឹកកាបូឌីដេលីនឹងអះអាងថាខ្លួនឯងនឹងស្គាល់ហ៊ុនសែនច្បាស់តោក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 ព្រោះតែលោកគ្រូមិនក៏ដែរនិយាយម្ល៉េះខ្ញុំខ្ញុំអត់ជឿទេបានប្រមាណបងប្អូននេះតើសូនតាអត់ជឿអត់ជឿតាមបានតែជាមួយខែឃើញទៅលុតជង្គង់សុភ័ក្រហ៊ុនសែនចេញពីញូហ្សេឡង់ទៅនេះនិយាយច្បាស់ច្បាស់ហើយតាំងសាលដាសំភីឲ្យរកតោកតោកតោកត្រកូលចាញ់បើនេះខ្ញុំថាមានមែនវាមានកិនចឹងបានបងប្អូនថាបើថាកិនពីនិយាយខុសអត់ត្រូវទេកិនពីបាននិយាយត្រូវប៉ុន្តែគាត់ថាគាត់បានកំណត់ថានរណាគាត់បានកំណត់ថានរណាបើគាត់កំណត់ថាអានឹងគណៈបព្វជិជនត្រូវគណៈបព្វជិជនដែលតាំងខ្លួនជាអ្នកស្រឡាញ់សន្តិភាពយកឈ្មោះហ៊ុនសែនទៅលៀបគឺដើម្បីប្រះប្រជាជនតាទី2ពួកចោះចូលលក់ក្បាលអ្នកខ្លះប្រើសកលជាដៃសមរងស៊ីប្រើប្រាស់គណៈបព្វឆាំងធ្វើជាជាហ៊ុនសែនណាដាលីអ៊ុយដើម្បីឲ្យម្លបីខ្លួនទៅទៅចោះចូលហ៊ុនសែនតាមលៀបសការៈព្រោះដឹងថាហ៊ុនសែននឹងឲ្យតែចេញពីសកលជាដៃសមរងស៊ីឲ្យតែចេញពីសកលជាដៃគណៈបព្វឆាំងណាដឹងថាចូលទៅបានបំស័កបានទីប្រឹក្សាគេតែងកណ្ដាស់មកសលឹកនឹងយោងតាមគងរាជាបានលួយបានឡានបានទៅអូយសម្បើមផឹកស៊ីជ្រៀងរងសបាយលើកំណត់ទុកប្រទេសជាតិដរតីនឹងទៅហើយចំណែកអាគណៈបពាជិជនប្រកាសអាខ្លះនឹងធ្វើការបែកញើសហូរញើសរត់តាមម៉ូតូកាចាក់ជាមួយបានផងអានេះចុះចូលនឹងគាត់ថាចូលពឹកហ៊ុនសែនហៅទៅសុភ័ក្រចឹងទៅអានឹងអានឹងគិនភៀននិយាយត្រូវហ្នឹងបងបើគិនភៀនគាត់ចេញច្បាស់រីសនរាគាត់បណ្ឌិតមែនមែនទេការពីមេត្តាភូមិប៉ុន្តែបើគាត់ចង់សម្ដៅទៅលើគណៈបពប្រឆាំងបានខ្ញុំហៅថាឆ្កួតហើយខ្ញុំហៅថាឆ្កួតបើសិនទេបើសិនកិនភីសម្ដៅលើគណៈបពប្រឆាំងថាយកនយោបាយធ្វើជាមុខរបរដើម្បីផលប្រយោជន៍តខ្លួនណាកិនភីឆ្កួតទេហេតុអីបងប្អូនទី1ណ៎ណាទៅបឡំជាប់គុកណ៎ឯងថាយកនយោបាយបន្លំដើម្បីផលប្រយោជន៍អ្នកណាដែលសុខចិត្តយកជីវិតមនុស្សមានអីស្រឡាញ់ជាងអាយុជីវិតនិងសេរីភាពបងប្អូនបើយើងមិនបានធ្វើដូចគេទេយើងលួចលុតជង្គង់គោរពពេលមុនយើងចូលគេទៅសម្រាប់ឈឹមនៅអ្នកដែលហ៊ានលះបង់សេរីភាពខ្លួនឯងជាប់គុកដោយសារតែប្រឆាំងទៅនឹងការបំភ្លេចបំផ្លាញជាតិប្រឆាំងនឹងអយុត្តិធម៌ណាយើងគួរគោរពពួកគាត់ទេអត់ចង់សម្ដៅលើគាត់ទេបើគិនភាសម្ដៅលើពួកនឹងមែនណាអានឹងឈួតមែនតើបងប្អូនវាអត់ logic ត្រឹមត្រូវធម្មជាតិរបស់មនុស្សដូចសួរតែខ្លួនឯងហ្នឹងណាគោស្រឡាញ់សន្តស្រឡាញ់សន្តិភាពស្រឡាញ់សេរីភាពស្រឡាញ់អាយុជីវិតណាអ្នកណាដែលសុខចិត្តទៅជាប់គុកហើយមិនចុះចូលហ៊ុនសែនណាចាប់មនុស្សដាក់គុកដើម្បីចាប់ចម្រិតឲ្យមនុស្សហ្នឹងចុះចូលទេថាមែនទេដើម្បីឲ្យមនុស្សហ្នឹងចុះចូលទេថាបងប្អូនសួរមើលមនុស្សដែលសុខចិត្តជាប់គុកមិនអោនក្បាលចំពោះអយុត្តិធម៌ចំពោះហ៊ុនសែនតើមនុស្សនឹងគួរឲ្យគោរពទេមិនមែនជាការបន្លំទេបើអ្នកឯងនិយាយអញ្ចឹងអ្នកឯងគឺមនុស្សឈួតជាការប្រមាថមើលងាយអាយុជីវិតរបស់មនុស្សហ្នឹងមែនទេដូចជាស្រុនសុខចិត្តជាប់គុកជាមួយសោភីនេះគឺជាកិច្ចការដែលអ្នកដតីមិនអាចធ្វើបានកិច្ចការដែលអ្នកដតីមិនអាចធ្វើបានប្រឈមទៅនឹងជនប្រាច់ការវាយខ្នោះចម្បាក់បាច់បំជីវិតដោយកែមលីនេះណាគឺជាបកគលគួរសរសើរលើកដំកើងណាបានគេគិតជាបកគលគួរសរសើរលើកដំកើងមនុស្សដែលចាក់ចេញពីប្រទេសកម្ពុជាពលករនៅថៃនៅរកក៏ដោយដូចជាសនារាទីហរចេះណានៅបងប្អូនខ្មែរនៅអាមេរិកក៏ដោយ
ដែលសុខចិត្តចាស់ចេញពីមាតុភូមិគឺអ្នកណាក៏ត្រូវតែស្រណោះមាតុភូមិដែរឪពុកម្ដាយបងប្អូនប្រពន្ធកូនតែអ្នកឯងហ៊ាននេះជាការលះបង់ដែលមានតម្លៃមិនអាចកាត់ថ្លៃបានណាថៃសាននេះជាការលះបង់ដែលមានតម្លៃមិនអាចកាត់ថ្លៃបានមិនមែនជារឿងលេងសើចទេចឹងបានខ្ញុំថាបើគាត់និយាយក្នុងចិត្តគាត់ត្រូវប៉ុន្តែបើគាត់សំដៅលើគណៈបព្វប្រចាំសំដៅលើទៅចោតប្រកាន់អាពួកដែលហ៊ុនសែនចាក់ដាក់ទុកហ្នឹងខុសហើយគ្មានដំណើរគេយកជីវិតគេទៅលេងសើចជាមួយគុកទេអត់មានប្រយោជន៍ទេទីមួយបងប្អូនចង់បានប្រយោជន៍នយោបាយណាគេមិនទៅនៅគណៈបព្វប្រចាំទេព្រោះនៅក្នុងគណៈបព្វប្រចាំមានប្រយោជន៍ទេបើនៅក្នុងប្រទេសកម្ពុជាគំថាលើគណៈបព្វប្រចាំសូម្បីតែមានគណៈបព្វប្រចាំក៏មិនហ៊ាននិយាយដែរនេះខ្លាចគុកមនុស្សចង់បានប្រយោជន៍នយោបាយណាទៅធ្វើគណៈបព្វប្រចាំគេត្រូវទៅយកហ៊ុនសែនជាគ្នាទៅចូលគណៈបព្វប្រជាជនរួចគិនភៀនឹងក៏ជាអ្នកគិនភៀគាត់ក៏ជាមនុស្សម្នាក់ដែលជាអ្នកស្នេហាជាតិបន្លំអ្នកឧទាហរណ៍មិនឧទាហរណ៍របស់គាត់និយាយសម្ដៅទៅលើគណៈបព្វប្រចាំគាត់បន្លំហើយមែនព្រោះគាត់និយាយចឹងដើម្បីការពារតម្លៃដើម្បីមុខរបររបស់គាត់ណាដើម្បីធ្វើការដើម្បីរស់បាននៅស្រុកខ្មែរបើគាត់មិននិយាយខ្លែងខ្លាយបើគាត់មិននិយាយនៅខុសពីការពិតធ្វើម៉េចគាត់អាចមានឈរជើងបាននៅក្នុងប្រទេសកម្ពុជាគាត់ខ្នោះបាត់ហើយបើមិនខ្នោះក៏គេទាត់ចោលដែរអានឹងណាអញ្ចឹងអ្នកខ្លែងខ្លាយបើយើងសរុបទៅបើសំដៅទៅលើមនុស្ស3នាក់អាចត្រូវទី1កិនភៀខ្លួនឯងបន្លំទី2គណៈបព្វជិជនតាំងខ្លួនជាអាសលាញ់សន្តិភាពណា1ប្រើឈ្មោះហ៊ុនសែនដើម្បីទៅយកធ្វើជាអំណាចមុខរបររស់ស៊ីបោកប្រាស់អ្នកដតីទី3គឺពួកចុកចូលក្បាលខ្ញុំបញ្ជាក់ច្បាស់ចុកចូលលោកក្បាលអ្នកខ្លះចុកចូលដើម្បីការពារសុខភាពពួកចុកចូលលោកក្បាលគឺពួកនឹងគេប្រើគណៈបព្វប្រឆាំងដើម្បីមានទីផ្សារហើយយកទៅលក់ឲ្យហ៊ុនសែនអានឹងត្រូវ 100% 3ប្រភេទនៅនេះអា2ប្រភេទត្រូវ 100% ទី1គណៈបព្វប្រជាជនយកពាក្យសន្តិភាពស្នេហាជាតិដើម្បីរកស៊ីលក់បំផ្លាញជាតិមួយអ្នកមួយចំនួនមែនទេណានេះព្រោះយើងនិយាយអ្នកខ្លាំងទី2ពួកចោះចូលលក់ក្បាលប្រើឥទ្ធិពលណានេះឈ្មោះផ្លាកបកប្រឆាំងដើម្បីយកទៅលក់ឲ្យហ៊ុនសែនទី3អាចជាកិនភៀខ្លួនឯងណានេះពីព្រោះយើងដឹងច្បាស់ហើយថានៅក្នុងប្រទេសកម្ពុជាអត់មានសេរីភាពណានេះកិនភៀខ្លួនឯងមិនមែនដឹងទេកម្ពុជានិយាយចាប់មានណាទៅគ្រប់គ្រងការចាប់មនុស្សដាក់គុកឯងយូរឡើយតាអាពើខេមបូនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននឹងស្រូននឹងសោភាគឺជាមនុស្សចុងក្រោយបច្ចុប្បន្នសូនអត់មានដំណាហ៊ាននិយាយអីទាល់តែសោះតែនៃមោទនភាពហ្នឹងអញ្ចឹងមានន័យថាយើងត្រូវតែគោរពសរសើរបើសម្រាប់សូនតាខ្ញុំគោរពសរសើរអ្នកដែលលះបង់អាយុជីវិតសេរីភាពរបស់ខ្លួនពីព្រោះមនុស្សយើងម្នាក់ម្នាក់ច្បាប់ធម្មជាតិសាក់ក៏ដោយចាប់ក៏ដោយប្រព័ន្ធវាតែងតែចង់បានសេរីភាពហើយមានណាចង់នៅក្នុងទ្រុងឲ្យគេចាប់ដាក់គុកទេអញ្ចឹងពួកដែលនៅក្នុងទ្រុងគេចាប់ដាក់គុកហើយមិនអោនក្បាលចំពោះហ៊ុនសែនសូមទទួលយកការគោរពពីសូណារាខ្ញុំគោរពមែនទេទោះបីជាអានឹងលួងចិត្តរបស់ខ្ញុំសំដែងអញ្ចឹងវាគ្មានមនុស្សមិនអាចទៅយកមុខរបស់គុកមរស៊ីបានទេអត់មានរងរឿងទេប្រព័ន្ធអត់មានរងរឿងទេមែនទេអញ្ចឹងបាននេះខ្ញុំថ្ងៃនេះគាត់តែចង់ត្រឡប់ត្រឹមត្រឹមនឹងវិញទេថារឿងស្នេហាជាតិណ៎នេះវាមានអ្នកបន្លំដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមានពិតមែនមានធំធំពីរអាតូចមួយអាធំធំពីរទី1គណៈបព្វជិជនប្រើផ្លាកសន្តិភាពទី2ពួកចុកចូលលុកក្បាលប្រើឈ្មោះបព្វឆាំងដើម្បីលុកឲ្យខ្លួនសែនទី3អាចជាកិនពីខ្លួនឯងផងអានឹងតោះជាកពិតតោះទេប៉ុន្តែបើគាត់មានគតិបណ្ឌិតក្នុងចិត្តគាត់គិតដូចសូមបារាដែរគាត់បណ្ឌិតហើយគាត់មិនមែនជាអ្នកស្នេហាជាតិខ្លាំងខ្លាយទេប៉ុន្តែនិយាយក្រោមឥទ្ធិពលនៅក្នុងប្រទេសកម្ពុជាមិនថាបណ្ឌិតឪបណ្ឌិតម៉ែបណ្ឌិតតាបណ្ឌិតនេះទួតបណ្ឌិតទេគឺបច្ចុប្បន្នហ្នឹងណាកំឡោះស្នេហ៍និយាយក្រោមឥទ្ធិពលគ្មាននរណាហ៊ាននិយាយការប៉ះទេប្រីជំនិតជាវរនីតកម្មប្រីជំនិតទៅទៀតទូរទស្សន៍ដែរស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតដោយសារតែខ្ញុំជាប់រវល់បន្តិចទៀតបងប្អូនណាចាំថ្ងៃនេះតែធ្វើការផ្សាយផ្ទាល់ត្រូវម្ដងលើកទី1មានត្រូវម៉ោង
រុកគោលដៅរបស់ខ្ញុំផ្សាយផ្ទាល់មួយម៉ោងគត់ឥឡូវនេះមួយម៉ោងមែនណានេះអញ្ចឹងយើងអត់មានកម្មវិធីអីផ្សេងផ្សេងទោះបីជាបងប្អូនយើងនៅទស្សនាច្រើនក៏កយ៉ាងណាក៏ដោយព្រោះថ្ងៃនេះខ្ញុំជាប់រវល់បិទការបន្តិចអញ្ចឹងខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចុះថនចន្ទថារិនដាកឹមនិងលក្ខលីគីស្មៃអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាមប្រវត្តិចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតសុភ័ក្រ BTP ទូរទស្សន៍តារាតារាពីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាផាន់ត្រៃចាហ៊ុនសែនចុះទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនទេស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការគុំផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីនៅម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី